Welcome to Derriyara Official. Technologies and diverse entertainment. សួស្តីបងប្អូនទាំងអស់គ្នាដែលយំលេងនៅលើបណ្ដាញសង្គម YouTube បាទថ្ងៃនេះជួបជាមួយខ្ញុំទៀតហើយជាមួយនឹងរបៀបប្រើប្រាស់កម្មវិធីថ្មីមួយទៀតបាទសម្រាប់កម្មវិធីនេះគឺងាយមែនទែនសម្រាប់បងប្អូនយើងចង់ edit ឬក៏កែកម្មវិធីផ្សេងៗតាមតម្រូវការដែលយើងចង់បានហើយចំណុចសំខាន់ដែលខ្ញុំចង់រៀបរាប់ប្រាប់បងប្អូននោះគឺតកតងទៅនឹងការបិទពាណិជ្ជកម្មនៅលើ app ហើយខ្មែរគេថាកម្មវិធីដែលយើងតម្លើងពី Play Store ណាអញ្ចឹងពេលដែលយើងប្រើប្រាស់កម្មវិធីដែលវាមានពាណិជ្ជកម្មហ្នឹងគឺពិបាកមែនទែនបងប្អូនសម្រាប់បងប្អូនដែលជនពិការគឺពិបាកខ្លាំងព្រោះបើសិនជាអ្នកភ្លឺពេលវាលោត app មកវាមានសញ្ញាខ្វែងឲ្យយើងខ្វែងតែសម្រាប់ជនពិការគឺអត់មានទេកម្មវិធីខ្លះ spot ខ្លះក៏មានកន្លែងខ្វែង spot ខ្លះក៏អត់មានកន្លែងខ្វែងដែរគឺយើងពិបាកក្នុងការធ្វើការមែនទែនអញ្ចឹងថ្ងៃនេះខ្ញុំមានកម្មវិធីមួយយកមកបង្ហាញជូនដល់បងប្អូនទាំងអស់គ្នាដើម្បីបិទប្រតិកម្មចោលពីលើ app ដែលយើងកំពុងតែប្រើមានតម្លៃ Play Store ហ្នឹងណានោះគឺកម្មវិធី APK Editor ឧទាហរណ៍ទៅលើកម្មវិធីមួយឥឡូវខ្ញុំប្រើប្រាស់ជាប្រចាំថ្ងៃនេះគឺកម្មវិធី Music Speed Changer អញ្ចឹងកម្មវិធីនេះពេលយើងតម្លើងពី Play Store មកបាទពេលយើងតម្លើងមកវាពី Play Store វាតែងតែមានឯកម្មវិធីអញ្ចឹងឧទាហរណ៍ថាយើងចង់ save file អីមួយឧទាហរណ៍ Music Speed Changer 2ឧទាហរណ៍ថាឥឡូវនេះ Music Speed Changer Sport មកចាក់នេះ install អញ្ចឹងនេះវា load Sport អីមកញ៉ៃញ៉ៃអញ្ចឹងណាអញ្ចឹងយើងអត់ចង់បានអញ្ចឹងឯងចង់បានអត់មាន Sport អញ្ចឹងឯងពោលភាគច្រើនកម្មវិធី Pro ដែលយើងទិញគឺអស់លុយតែសម្រាប់ខ្ញុំវិញគឺកម្មវិធីភាគច្រើនខ្ញុំអត់ច្បាស់យក Pro ទេខ្ញុំចំឡើងតែកម្មវិធីដែលមានស្រាប់ដែលមានវិជ្ជាកម្មមានអីហ្នឹងហើយខ្ញុំបាត់វាចោលតែកន្លែងនេះយើងត្រូវ download កម្មវិធីហ្នឹងយើងអត់ប្រើកម្មវិធីដែល download ពី Play Store កើតទេព្រោះ Play Store យើងដំឡើងមកវា install ហើយណាពេលយើង download ពី Play Store មកវាដាក់យើងប្រើតែម្ដងអញ្ចឹងយើងត្រូវទៅរកកម្មវិធីដែលយើង download ជា APK យើងបាច់ extract វាយើងទៅ download APK កម្មវិធី APK ណាអញ្ចឹងសម្រាប់ខ្ញុំប្រើកម្មវិធី APK Pure នេះសម្រាប់ download កម្មវិធីមកអាហ្នឹង download មកវាមានជា APK អញ្ចឹងយើងអាចយកមកកែបានហើយចាំយើង install វាប្រើអញ្ចឹងណាអញ្ចឹងឧទាហរណ៍ថាយើងចូលមកឧទាហរណ៍ពីមីស្ពតចឹងយករើសជំរឿមមួយ Music menu 02 easy trip trap mp3 02 easy trip trap mp 10 mp3 11 mp3 10 mp3 mute add add emulated trap mp3 so music ឥឡូវយើងអត់តចុចឡើងបើតមិនមកឆ្លាតវិញ emulated folders 345 a power soft screen recorder action play button folders នេះយើងយកនឹងមកអញ្ចឹងឃើញកន្លែង play ហើយ stop នេះយើងបានគូលី comment button play អញ្ចឹងឧទាហរណ៍ថាបទចម្រៀងសាច់ play នេះយើងកាត់វា button fast rewind អញ្ចឹងឧទាហរណ៍ថាយើងកាត់ចូលទៅណាយឧទាហរណ៍ play ហ្នឹងអញ្ចឹងយើងយកអស់សិនមកបានពុំលី Button loop clear Button loop start អូខេហើយយើង play ដើម្បីកាត់វា Yes Button play អូខេយើងគេធ្វើម្ដងចាbutton loop start button loop end yes ឥឡូវយើង save វាពេលយើង save មកវាលុបពីកម្មមក02 easy trip play in queue ជំរឿន music speed changer save edited track save edited មិនបានទេបាត់បងប្រងបន្ត saving audio នេះហ៎អញ្ចឹងវាលុបមកអញ្ចឹង0 0 0 0 100 -2 music speed
អញ្ចឹងគឺយើងពិបាកប្រែមែនតើបងប្អូននេះបាទអត់មានកន្លែងខ្លោយណាអញ្ចឹងវាអត់មានកន្លែងខ្លោទេចឹងយើងត្រូវធ្វើម៉េចយើងត្រូវចុចថយមកក្រោយវិញវាញ៉ៃញ៉ៃមែនតើអញ្ចឹងណាអញ្ចឹងឥឡូវខ្ញុំលុបកម្មវិធីនឹងចោលកម្មវិធីនេះគឺខ្ញុំទៅឡើងពី Play Store មកអូ icon ទៅផ្នែកចោល Touch with តើរមានកម្មវិធី5 34លុបគូនឯ5លុបចោលតែម្ដង Music Speed បងបងគ្រប់ប្រងគ្រប់តងអូខេឥឡូវខ្ញុំលុបចោលហើយកម្មវិធីដំណើរកញ្ចប់បានបញ្ចប់ Facebook អញ្ចឹងនេះកម្មវិធីខ្ញុំទៅឡើងមកនេះAPK Pure ហ្នឹងហ៎កម្មវិធី APK Pure ហ្នឹងគឺនៅលើ Play Store មានអីវាមានហ្នឹងដែរតែវា download ខុសគ្នា Play Store យើង download មកវាតម្លាងឲ្យស្រេចអានេះអត់ទេយើង download មកបាន APK អញ្ចឹង APK ហ្នឹងដែលយើងយកមកកែវានៅក្នុងកម្មវិធីនេះ APK Editor Pro ហ្នឹង APK Editor Pro អញ្ចឹងយើងចូលទៅក្នុងកម្មវិធីហ្នឹងតែម្ដង APK Editor Pro APK Editor Pro APK Editor Settings Yeah Select an APK Select APK from App select an apk file នឹងជួយ select apk file ហ្នឹងមក apk editor pro audio 00សម្រាប់យើងអត់តរើស folder កន្លែងហ្នឹងវាអត់យើងរើស folder តែនេះខ្ញុំរើស folder download ហើយព្រោះយើង download ពីកម្មវិធី apk pure ហ្នឹងគឺវាចូលនៅក្នុងកម្មវិធី download ហ្នឹងសម្រាប់ download គេស្រាយ vfx effects video edit apk editor pro advanced manager APK Editor Pro Unlimited Video Merger APK Editor Pro Unlimited Video APK Editor Pro RAR and ZIP File APK Editor Pro Privacy PDF APK Editor Pro FAVAWA 9 APK Editor Pro Music Speed APK Editor Pro Music Speed Changer 2F97067 ហើយយើងដោះលុយ APK មកនេះខែវា Full Edit Resource Read Simple Edit File Read Common Edit XML File Edit 714អូខេចូលចូល file replacement simple edit resource rebuild simple edit common edit comment edit នេះ apk editor pro launcher icon app name ជា music speed changer ចឹងផ្លែនេះយើងចង់បន្ថែម pro ទៀតក៏បានដែរយើងបន្ថែម pro ទៅដើម្បីឲ្យដឹងថាកម្មវិធីយើងកែហើយ music speed changer pro អូខេចឹងហើយខ្ញុំសូមដាក់ Pro ទៀតចុះ Changer Music Speed Changer Here L P P H H R D D A A R R D D A A L K K ដំណោះព្រី Here Pro អញ្ចឹងP R R O Yeah Okay កំពុងកែសម្រួល Common Music Speed Changer Fury Pro Yes អញ្ចឹងយ៉ាងមក Packet Common SMP Install Location នេះបញ្ជីទម្លាក់ចុះ Common Default អញ្ចឹងគេដាក់ថា Default អញ្ចឹងពេលយើងដាក់ Default អញ្ចឹងវាលោតនៅជាកម្មមកអញ្ចឹងយើងបដូរមកបានអ្នកក៏ Auto OS Make Decision 2ជា Auto នេះកំពុងបង្ហាញដែរចុះ Samsung APK Editor Pro បញ្ជីទម្លាក់ចុះCommodo Auto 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 ហើយនេះវោវិសិនវា9997 version name 9បើសិនបងប្អូនយើងចង់តម្លាក់ version ក៏បានដែរយើងដូរលេខកូដរបស់វាមកបើយើងដឹងថា version ចាស់លេខកូដប៉ុន្មានយើងក៏បដូរវាមកវាធ្លាក់ទៅ version ចាស់វិញហើយ9990 target desk 5900 save អញ្ចឹងមានតែប៉ុណ្្នឹងទេឥឡូវខ្ញុំ save វាបានលះកតាចុះ APK Editor Pro working 915 a power working APK editor pro succeed yeah succeed install succeed បញ្ញាចឹងឲ្យយើងតឡើងនេះចឹងចឹងយើងតម្លើងវាហ្មងទៅចាំមើលការកំណត់ប្រកបចាំមើលតើវាបាត់នឹងជាកម្មមែនឬក៏អត់អេក្រង់ចុះប្រភពមិនស្គាល់ពីតឡើងខុសគ្នាបងប្អូនឡើងផ្ទៃមកខ្ញុំឡើងផ្សឹងកម្មវិធីដំណាក់ប្រូតុង Yes កម្មវិធីដំណាក់កញ្ចប់ Music Speed Changer Fury Pro នេះអញ្ចឹងតឡើងមកគឺមានឈ្មោះខ្ញុំតែម្ដងកំពុងដំណាក់ Music Speed Changer Fury Pro កំពុងដំណាក់
Music speed. บ้านดำลังกรรมวิธี Yes อะไรบ้านไหนบ้านดูกล้องเฮ้ยบ้านมาอนุญาตออกโกอนุญาตดูกล้องปิดทำไม Library open ดูกล้องเดี๋ยวยังแต่ Commissary Touch Seven Stars 3ในปีป้อนมวยรอยกรรมปุ้น Library กรรม open ดูกล้องเรือโฟลเดอร์ไปเมื่อหน่อยมวยในกรรมบ้านเจอเดอร์Folders. Yeah. Fold. Music speed changer for 8 Pro. 3. Night. Menu. Boom. 02 Easy Trip Trap MP3. 4. Chang ni sai mai ta dai cha. 02 10 MP3. 02 Easy Trip Trap. Folders. 10 TV skip. Library. God IT. Action play button. Bang bang dot slash. Yeah. Bang bang dot slash mai jeung aich stop phok ban.บ่าอึ้งจังปานนั้นยิงบ้านตรงนี้บ้าง12บ้านตรงนี้บ้าง12ยิงไปคัดไปนําอยู่ซิงเซลมาบ่าโอ้ปราสําคัญแต่เลยการเซลจังจะมาไว้ถ้าเวรถสปอร์ตบ่ติดอ่ะนี่ไปนะ02 easy trip เซลอยู่ตามรองตาSaving audio 2. 02 easy trip trap. Pitch 0. 00 tempo 100 MP3. Folders. Yes. Admin ได้ดีบ่าวๆนี่ Playing queue. จุ่มเริ่มจานเตรียมตัวต้องโอเค Music speed changer Fury Pro. Save edited track. จังเพิ่นบัดนิจกรรมให้บ่าวๆจ้า 02 easy trip. โอเคนี่เพิ่นบัดนิจกรรมให้ให้บ่ซั่นนี่นิจกรรมในข้างเลื่อนี่1207 Bandung 02 easy trip trap Bandung Bandung Pitch มัน12 menu 10 menu music install music speed change simple natural metronome and app icon เวโหลดมาได้ก็ปะแต่เวโหลดนี่ตัวใบยังบัดอินเทอร์เน็ตยังอดมีอินเทอร์เน็ตก็เวนั้นโหลดอันนั้นมาได้เวโหลดมากลายนั่นนี่ music ក្រៅបន្ទប់ zone បន្ទប់ music zone នឹងមកវាមានលោតនឹងជាកម្មមកកន្លែងនឹងមួយក៏ប៉ុន្តែនឹងជាកម្មទាំងអស់ហ្នឹងគឺអត់មានប៉ះពាល់អីយើងទេយើងចង់រើសអីរើសអីក៏អត់បញ្ហាដែរហើយអ្វីដែលសំខាន់នោះគឺយើង save យើងអីហ្នឹងគឺសំខាន់មែនតើការ save របស់យើងវាញ៉ៃញ៉ៃវា view អញ្ចឹងណាអញ្ចឹងឥឡូវយើងបិទអញ្ចឹងទៅវាបាត់នឹងជាកម្មកន្លែងហ្នឹងហើយហើយកម្មវិធីមិនទាំងអស់ទេក៏ប៉ុន្តែកម្មវិធីភាគច្រើនគឺយើងអាចបិទនឹងជាកម្មបានតាមរយៈកម្មវិធីហ្នឹងយើងគ្រាន់តែបដូរពី default ទៅ auto មកហើយអាចឈ្មោះខាងលើហ្នឹងក៏មិនប្រកាសថាយើងអាចបដូរអត់គ្រប់កម្មវិធីដែរកម្មវិធីខ្លះក៏យើងបដូរបានកម្មវិធីខ្លះក៏យើងអាចបដូរបានដែរតែគោលដៅសំខាន់របស់យើងហ្នឹងគឺយើងចង់តម្លាក់ version ព្រោះតែ version វាខ្ពស់ពេកអញ្ចឹងយើងពិបាកប្រើយើងអាចតម្លាក់ version កម្មវិធីនៅកន្លែងហ្នឹងក៏បានហើយនឹងយើងអាចបិទកម្មវិធីក៏បានហើយយើង save វាមកវាឲ្យយើង install ឲ្យស្វ័យប្រវត្តិតែបញ្ជាក់បងប្អូនយើងមុននឹងយើង save យើងត្រូវលុបកម្មវិធីចាស់សិនហើយយើង download ជា APK មកហើយចាំយកមកកែវាកម្មវិធីណាក៏ដោយហើយលក្ខណៈពិសេសរបស់ app APK editor នេះគឺមានផ្សេងទៀតមានផ្សេងទៀតតាក់ទងមួយសិលេងឧទាហរណ៍ដូចសិលូអញ្ចឹងសិលេងរបស់វាក៏វាយើងឡើងសិលូចុះសិលូអញ្ចឹងឮសិលេងរបស់វាស្រីនផ្សេងតែយើងអាចកែវាបានហ្នឹងហើយយើងអាចកែវាបានយីដាក់សិលេងដូច icon ក៏បានដែរយើងកែនៅលើហ្នឹងតែយើងត្រូវកាត់សិលេងកាត់អីរត់សិលេងស្អាតមកមួយទៀត talkbackTalkback គឺយើងអាចកែនៅលើនេះបានដែរយើង download Talkback ជា APK អញ្ចឹងដូចគ្នាហើយយើងយកមកកែមកឧទាហរណ៍កវីសធម្មតាឬចេះ Tempo 100%ឬក្រាក់ក្រាក់អញ្ចឹងគេអត់ទូតខំឲ្យយូរហើយប្រកគេអត់អេក្រង់ Touch Wiz តាមកម្មវិធីអញ្ចឹងណាអាហ្នឹងជាប្រភេទធម្មជាតិរបស់ Talkback អញ្ចឹងយើងអត់ចង់បានសលេងអញ្ចឹងទេយើងប្រើ Talkback ដូចគ្នាក៏ប៉ុន្តែយើង remove សលេងទាំងអស់នេះចេញយើងដាក់សលេងកវីសឆ្វេងស្ដាំចុច Enter ចូលហ្នឹងជាសិលេងរបស់ iPhone វិញក៏បានដែរគឺយើងអាចកែនៅក្នុងនឹងបានតែចាំមើលមានពេលខ្ញុំនឹង review តទៅនឹងការកែសិលេង Talkback ឬក៏កែសិលេង Solo ឲ្យផ្សេងផ្សេងទៀតអញ្ចឹងថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេតទៅជាមួយនឹងការបិទ spot នៃកម្មដែលលូតចូលកម្មវិធីដែលយើងកំពុងតែប្រើអរគុណការតាមដានពីដើមដល់សូមចុច Subscribe បន្ទាប់មកចុចលឺសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗ